អរគុណដល់អ្នកស្រីនាយិកាដែលបានរៀបចំឲ្យមានវិទ្យុនេះទោះបីជានៅគ្រប់កលៈទេសៈណាកន្លែងណាក៏ដោយគឺសំឡេងនោះបានគ្របដណ្ដប់អធិដ្ឋានឲ្យខ្ញុំចាប់ដើមផ្សាយដំណឹងល្អពីព្រៃសុគ្រីទៅដល់អ្នកទោះហើយខ្ញុំនឹងបន្តអធិដ្ឋានសម្រាប់អ្នកទោះ